សុកសៃឡាលីនឡាងសាក់4ភ្លេមស្រាប់តែបញ្ហាមុខបរិសុទ្ធរូបសង្ហាម្នាក់សង្ស័យថាជាអ្នកនេះបងប្អូនជាទីគោរពរាប់អានឥឡូវនេះសុកសៃឡាលីនឡាងសាក់4ហើយបងក៏មានការចាប់អារម្មណ៍មែនតើក្រោយពេលដែលរារាចម្រៀងរូបនេះឡាងសាក់4ក៏ឆ្លៀតបង្ហាញនៅរូបភាពមួយចំនួនជាពិសេសគឺបរិសុទ្ធម្នាក់ដែលមើលទៅហាក់បីដូចជាស្និទ្ធស្នាលនឹងគ្នាខ្លាំងណាស់សង្ស័យថាជាគូស្នេហ៍តែដឹងស្រាប់តែនៅពេលថ្មីថ្មីនេះ ដោយអ្វីដែលបងប្អូនបានជ្រាបហើយបពន់ជាមួយនឹងតារាស្រីខ្មៅស្រអែមស្រស់ឥឡូវនេះសអខ្ចីញញគឺសុកសីលាលីនដែលជាគណៈកម្មការនៅក្នុងកម្មវិធីលំដាប់ត្រាពិភពលោកក៏កំពុងតែទទួលបាននៃការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម TikTok នៅមួយរយៈចុងក្រោយនេះក្រោយពេលដែលតារាស្រីរូបនេះបានបង្រាញ់ភាពស្និទ្ធស្នាលជាមួយនឹងលោកគ្រូប៉ែតម្នាក់ប៉ុន្តែឥឡូវនេះ បានបែកធ្លាយនៅលើបណ្ដាញសង្គម TikTok ជាមួយនឹងបរិបផ្សេងទៅវិញដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តទៀតថ្មីថ្មីនេះមានការផ្ញើផ្អល់យ៉ាងខ្លាំងចំពោះតារាចម្រៀងសុកសីលាលីនដែលបានបង្ហាញអត្តសញ្ញាណគូស្នេហ៍តាមរយៈការបញ្ចេញរូបគាកកាយគ្នាជាមួយនឹងបរិបម្នាក់លើបណ្ដាញសង្គម TikTok តែនាងមិនបានទម្លាយថា ព្រោះនោះគឺនាងស្គាល់តាមរយៈអាយុនោះទេក្រៅតែពីអាជីពតារាចម្រៀងនឹងជាគណៈកម្មការកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol ស្ថានីយទូរទស្សន៍ហងមាសហើយនោះសុកសីលាលីនក៏ជាមន្ត្រីនគរបាលម្នាក់ដែលកំពុងតែទទួលបាននៅការចាប់អារម្មណ៍ម្ចាស់បតពេលលេងមានអូននៅក្បែរបានជាប់ជាស្ថានភាពនៅក្នុងក្របខ័ណ្ឌ មន្ត្រីនៃសាលាបណ្ឌិតសភានគរបាលកម្ពុជាកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2020ហើយមូលហេតុដែលនាងចូលបម្រើមន្ត្រីនគរបាលនេះគឺដោយសារតែចិត្តស្រឡាញ់និងដើម្បីស្របតាមបំណងលោកប៉ាអ្នកម៉ាក់របស់នាងនៅក្នុងការធ្វើជាគណៈកម្មការគណៈទីខេមរៀនអាយដលរដូវកាលទី4សប្តាហ៍ទី3កន្លងទៅនេះសុកសីលាលីនក៏បានជួបប៉ែកជនម្នាក់ដែលជាមន្ត្រីនគរបាលផងដែរ ដែលជូននំចុះឡើងចុះឡើងតារាចម្រៀងដែលជ្រៀងភាសាអង់គ្លេសបានយ៉ាងស្ទាត់ចំណេះរុកនេះគឺបានបញ្ជាក់ថារូបនាងក៏ជាមន្ត្រីនគរបាលនៅរាជបណ្ឌិតសភាកម្ពុជាធនន្តរាសាជាវរៈសេនីត្រីគឺសាកបួនហើយនៅក្នុងនោះគឺមន្ត្រីតាមបណតារាចម្រៀងដែលលេខធ្លោការជ្រៀងបទជាភាសាបរទេសមកបទខ្មែររុកនេះហាបីដូចជាមុំមានយកចាំងខ្លាំងនៅក្នុងវិស័យសិល្បៈ ចំណែករឿងរ៉ាវស្នេហាវិញយើងនឹងតែតើបតឹងថានាងនឹងមានម្ចាស់បេះដូងហើយឬយ៉ាងណានោះតែនៅពេលដែលគណៈកម្មការនៅក្នុងគណៈវិទ្យា Cambodian <Sanly> Idol គឺឃើញគ្រូប៉ែសង្ហាបានបង្ហាញវត្តមានធ្វើឲ្យរូបនាងស្ទើរតែវង្វេងស្មារតីនៅមិនតាន់អត់ទេថ្ងៃថ្ងៃនេះមានការចាប់អារម្មណ៍ខ្លាំងក្រោយពេលដែលតារាចម្រៀងសម្បោស្រ៉ែមសុកសីលាលីនបានបង្ហាញរូបភាពសនស្នាលជាមួយនឹងបុរសរូបសង្ហាម្នាក់ នៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok ដោយមានពេលអាគូស្នេហ៍តាមទៀតផងនឹងមានការសង្ស័យថាបុរសម្នាក់នេះគឺជាមច្ចាចិត្តរបស់តារាចម្រៀងសុកសីឡាលីនគេនៅចាំបានថាចាប់តាំងតែពីចែកផ្លូវគ្នាជាមួយនឹងអតីតគូស្នេហ៍លោកអុកមនរិតគឺជាតន្ត្រីករនៅក្នុងក្រមតន្ត្រីជាចកសម្បត្តិដែលមានជាង3ឆ្នាំកន្លងទៅនេះសុកសីឡាលីនគឺមិនដែលបញ្ហាភាពស្និទ្ធស្នាលជាមួយនឹងបុរសណានា ក្រៅតែពីโลกឡាយកន្លងមកតារាចម្រៀងរូបនេះក៏ធ្លាប់ប្រាប់ថានឹងរៀបការតាមលេខរៀងរបស់បងប្អូនប៉ុន្តែជាចុងក្រោយបែរជាស្ងាត់បាត់សូនឈឹងរហូតមកទល់នឹងពេលនេះតើតែបែកធ្លីបរោះសក់ໄຂម្នាក់នៅលើបណ្ដាញសង្គមតិកតងដែលបង្ហាញអំពីស្ថានភាពស្និទ្ធស្នាលជាមួយនឹងនាមផងដែរដោយចំណុចព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe នឹង Like